ជំរាបសួរអតិថិជនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមមកបង្ហាញប្រភេទផ្ទះថ្មីប្រភេទផ្ទះ Villa Nova ដែលមាននៅក្នុងបុរីជ័យឧត្តមអញ្ចឹងតោះយើងទៅមើលទាំងអស់គ្នាថាតើប្រភេទផ្ទះនេះមានសភាពស្រស់ស្អាតប៉ុណ្ណាដោយអតិថិជនបានឃើញអញ្ចឹងថ្ងៃនេះនាងខ្ញុំសូមលើកពីចំណុចពីគុណភាពសំណង់របស់បុរីជ័យឧត្តមក៏ដូចជាប្រភេទផ្ទះនេះផ្ទាល់ផងដែរគឺប្រភេទផ្ទះ Villa Nova ចាប្រភេទផ្ទះនេះការប្រើប្រាស់ឥដ្ឋគឺយើងប្រើសិតតែឥដ្ឋ20ទាំងអស់ចាអញ្ចឹងតើតោងជាមួយនឹងភាពរឹងមាំចានាងខ្ញុំធានាជូនតែម្ដងថាផ្ទះនេះគឺរឹងមាំ 100% ទី2គឺប្រភេទក្បឿងចាក្បឿងគឺយើងប្រើដបូលខាងលើគឺយើងប្រើក្បឿងទាំងអស់ដែលធានាបានថាសីតុណ្ហភាពផ្ទះគឺត្រជាក់អត់ក្តៅអត់ហប់ចាមានខ្យល់ចេញចូលគ្រប់គ្រាន់ហើយមានប្រអួចគ្រប់គ្រាន់នៅក្នុងផ្ទះអញ្ចឹងវាធ្វើឲ្យសីតុណ្ហភាពនៅក្នុងផ្ទះគឺត្រជាក់រហូតអត់ក្តៅទេអញ្ចឹងឥឡូវយើងទៅមើលខាងលើវិញថាខាងលើស្រស់ស្អាតប៉ុណ្ណាតោះចាទីនេះគឺជាបន្ទប់ពហុមុខងាររបស់យើងសម្រាប់ប្រភេទផ្ទះ Villa Nova បន្ទប់នេះផងដែរពុកម៉ែបងប្អូនអាចដេកគាត់ទៅតាមតម្រូវការមានដូចជាធ្វើបន្ទប់ទទួលភ្ញៀវទី2ឬក៏ធ្វើបន្ទប់សិក្សាចំពោះបន្ទប់នេះផងដែរគឺជាបន្ទប់នៃគ្រួសារក៏ដូចជាបន្ទប់លេងទី1បន្ទប់នេះលក្ខណៈពិសេសគឺយើងមានបង្អួចនៅខាងមុខនេះដែលផ្ដល់ពន្លឺចេញចូលសម្រាប់បន្ទប់គឺគ្រប់គ្រាន់មែនទែនមិនថាក្នុងកលៈទេសៈណាក៏ដោយគឺបន្ទប់នេះគឺមានពន្លឺហើយនឹងខ្យល់ចេញចូលគ្រប់គ្រាន់រហូតបន្ទប់នេះដែរគឺជាបន្ទប់គេងទី2បន្ទប់នេះមានសភាពធំទូលាយអ្វីដែលសំខាន់គឺមានពន្លឺចេញចូលគ្រប់គ្រាន់ស្រស់ស្អាតមែនទែនអញ្ចឹងឥឡូវយើងទៅមើលបន្ទប់គេងទី3វិញថាតើស្រស់ស្អាតប៉ុណ្ណាតោះចំណែកបន្ទប់នេះគឺជាបន្ទប់គេងទី3របស់ប្រភេទផ្ទះ Villa Nova បន្ទប់នេះផងដែរមានសភាពធំទូលាយមិនខុសពីបន្ទប់មុននោះឡើយអញ្ចឹងឥឡូវចង់ដឹងថាបរិវេណជុំវិញផ្ទះមានសភាពស្រស់ស្អាតប៉ុណ្ណាទៅតាមនាងខ្ញុំទាំងអស់គ្នាបរិវេណផ្ទះ Villa Nova នេះគឺមានសភាពធំទូលាយពោពេញទៅដោយធម្មជាតិបៃតងងាកក្រឡេកមកមើលគម្រោងផ្ទាល់តែម្ដងគឺជាគម្រោងដែលស្ថិតនៅលើផ្លូវជាតិគម្រោងដែលធំមានមនុស្សរស់នៅច្រើនមានសន្តិសុខ24ម៉ោងអ្វីដែលសំខាន់មានក្លឹបហាត់ប្រាណនិងសួនច្បារឯកជនភាពសម្រាប់អតិថិជនគ្រប់រូបក្នុងការប្រើប្រាស់សម្រាប់អតិថិជនដែលមានចំណាប់អារម្មណ៍លើប្រភេទផ្ទះ Nova នេះសូមទំនាក់ទំនងតាមលេខទូរស័ព្ទដែលនាងខ្ញុំដាក់លើអេក្រង់ឬតាក់ទងចូល Page ដែលមានឈ្មោះថាបុរីជ័យឧត្តមអរគុណសម្រាប់ការតាមដាន